អូខេបាទថ្ងៃនេះខ្ញុំមានចម្រៀងមកបត់ជាមួយនឹងចានីដែលមានបត់ពីដើមតែខ្ញុំបានយកមកច្រៀងលេងដោយសារមកច្រៀងលេងដោយសារការស្រឡាញ់បត់នេះមួយអាបត់បត់នេះបាទមានចម្រៀងមានថាអីគេមានតែបត់បត់អូខេរីដល់ហើយហើយទៅបានតែនៅក្រមុំគូខ្ញុំមិនមែនក្រមុំសោះឡើយស្មានតែនៅក្រមុំគូខ្ញុំមិនមែនក្រមុំសោះឡើយនេះមានតែពូបីខែទៅហើយអត់ខ្លួនខ្ញុំមកមិនងុំលែងមិនចេះមើលក្រមុំឬមិនក្រមុំក៏បាន៦ខែស្រាប់តែប្រពន្ធគ្រប់ខែឆ្លងទន្លេក៏បាន៦ខែស្រាប់តែប្រពន្ធគ្រប់ខែឆ្លងទន្លេគិតនឹកទៅចាញ់បោកគេក៏ហេតុតែឯងគេជាកូនអ្នកមានទៅដល់លពៅវាដងជិតទៅជាលពាក់ទឹករាក់ស្មានតែទឹកជ្រៅកូនគេគ្មានអីស្រាប់តែអីលើយកឯងធ្វើឲ្យវាអូខេអូរ៉ៃក្រុមអមរិមក៏មកតែសំខាន់អនជាស្រីបងស្រឡាញ់តែអមអ្នកគុកស្រីនៅលើផែនដីគឺជាគេនិយាយដាក់អូនថាជាស្រីទឹក8លោកខខខ្លួនជាមួយនឹងប្រុសដតីបងមកខ្វល់ទេដោយសារចៅគេបាញ់បងបងរូបអូនក៏ពុតទៅវាមិនស្រឡាញ់បាក់ខ្លួនរួចហើយវាក៏ត្រឡប់ចេញមករកប្រភេទនោះឲ្យវាទៅងាប់ទៅចោលអូនកុំស្ដាយអូនកុំយំអូនកុំនៅស្រណោះអូនមកយករូបបងគឺសភាពបរោះមិនទៅណាចាអូនឲ្យអូននៅអាឡោះទោះជាមានទឹក8ក៏បងនៅតែស្មោះតាមសំណេខ្ញុំយកមកថ្លឹងថ្លែងទៅខ្ញុំយកមកសរសេរតាទឿនក្រំរំលឹកមិនអាណិតចាក់គេ